ព្រះពុទ្ធនិយម30ប្រការព្រះពុទ្ធនិយមប្រការទី1គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់យាងចោចាំបដិសន្ធិទ្រង់តាំងនៅក្នុងព្រះគោទ្រង់ប្រសូតចាព្រះគោនៃព្រះវរមេតាក្នុងបានចាំកុំព្រះអង្គមានសតិសម្បញ្ញញ្ញាសំសំកាព្រះពុទ្ធនិយមប្រការទី2គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់តាំងនៅក្នុងព្រះគោដោយបែរព្រះភ័ក្ត្រពោធិព្រះវរមេតាព្រះពុទ្ធនិយមប្រការទី3គឺសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់ប្រសើរព្រះវរមេតាមានអរិយាប័ណ្ណប្រថានចោព្រះពុទ្ធនិយមប្រការទី4គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់ប្រសើរព្រមជាព្រះអរហន្តខៃណាទ្រង់ទទួលដោយបណ្ដាញនាហើយព្រះអង្គទ្រង់ប្រកាសអភិសវាចាព្រះពុទ្ធនិយមប្រការទី5គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់ប្រសូតនៅក្នុងព្រៃឧទ្យានព្រះពុទ្ធនិយមប្រការទី6គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់ឃើញនៅទេវទូតទាំង4និងរាជអរោទៅតែប្រសូតក្នុងថ្ងៃនឹងទៅចេញតាមព្រះភ្នួព្រះពុទ្ធនិយមប្រការទី7គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់ចេញតាមព្រះភ្នួយ៉ាងតែ7ថ្ងៃទៅបានត្រាស់នៅសម្មាសម្ពោធិញ្ញាណព្រះពុទ្ធនិយមប្រការទី8គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់សោយមត្ថបាយាក្នុងថ្ងៃត្រាស់ដឹងព្រះពុទ្ធនិយមប្រការទី9គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់ទទួលស្បូវភ្លៀងក្នុងថ្ងៃត្រាស់ដឹងព្រះពុទ្ធនិយមប្រការទី10គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់ចម្រើននៅអានាបានសតិកម្មដ្ឋានព្រះពុទ្ធនិយមប្រការទី11គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គមានតែងតែចេញព្រះអង្គហើយព្រះអង្គទ្រង់ឈ្នះមាព្រះពុទ្ធនិយមប្រការទី12គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់ត្រាស់ដឹងតាមលំដាប់គឺបឋមយាមទ្រង់បានបបិនិយាសានុសតិវេជាមជ្ឈមយាមទ្រង់បានចតោបបតវេជាបច្ឆមយាមទ្រង់បានអាសវកយវេជាព្រះពុទ្ធនិយមប្រការទី13គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់ប្រថាប់នៅក្នុងសាន្តមហាឋានព្រះពុទ្ធនិយមប្រការទី14គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់បានអារាធនាព្រះអង្គសម្ដែងធម៌ព្រះពុទ្ធនិយមប្រការទី15គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់សម្ដែងព្រះធម្មចក្របវត្តនសោតព្រះពុទ្ធនិយមប្រការទី16គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់សម្ដែងព្រះអវាទបាតិមោព្រះពុទ្ធនិយមប្រការទី17គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់យាងចារទៅទីណាព្រះអង្គតែងតែយាងមកទទួលយកអរុណនៅវត្តចេតពនព្រះពុទ្ធនិយមប្រការទី18គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់សម្ដែងយមកាបារិហាចាញ់ពួកនិក្រនអន្តរថៃត្រង់ខ្លងវាត្រង់សាវត្ថីព្រះពុទ្ធនិយមប្រការទី19គឺព្រះសម្មាសម្ពុទ្ធទ្រង់ទ្រង់ព្រះអង្គទ្រង់យាងទៅគង់នៅឋានតវត្តត្រង់ទេសនាព្រះអភិធម្មប្រ ពុទ្ធមេតាព្រះពុទ្ធនិយមប្រការទី20គឺព្រះសម្មាសម្ពុទ្ធក្រុមព្រះអង្គត្រង់យាងចូលមកត្រង់នគរសាងកាសាព្រះបាទស្ដាំមុនព្រះពុទ្ធនិយមប្រការទី21គឺព្រះសម្មាសម្ពុទ្ធក្រុមព្រះអង្គត្រង់យាងចូលផលលសមាបាទរឿយរឿយព្រះពុទ្ធនិយមប្រការទី22គឺព្រះសម្មាសម្ពុទ្ធក្រុមព្រះអង្គទ្រង់មានមហាករុណាសមាបានតញ្ញាណចំពោះសំសានទាំងអស់ព្រះពុទ្ធនិយមប្រការទី23គឺព្រះសម្មាសម្ពុទ្ធក្រុមព្រះអង្គក៏តែមានរឿងរ៉ាវតកតងនឹងភិក្ខុភិក្ខុនៃតើត្រង់បញ្ញាសិក្ខាបទព្រះពុទ្ធនិយមប្រការទី24គឺព្រះសម្មាសម្ពុទ្ធក្រុមព្រះអង្គក៏តែមានហេតុតើត្រង់សម្ដែងធម៌ព្រះពុទ្ធនិយមប្រការទី25គឺព្រះសម្មាសម្ពុទ្ធក្រុមព្រះអង្គត្រង់សម្ដែងប៉ុនតវងមានរឿងព្រះវេស្សន្តរជាដើមដើម្បីប្រោសដល់ព្រះយាតិវង្សព្រះពុទ្ធនិយមប្រការទី26គឺព្រះសម្មាសម្ពុទ្ធក្រុមព្រះអង្គត្រង់ទទួលអនុគ្រោះអាគន្តុកៈភេខោព្រះពុទ្ធនិយមប្រការទី27គឺព្រះសម្មាសម្ពុទ្ធក្រុមព្រះអង្គទ្រង់គង់ចាំវតានៅកន្លែងណាហើយមុននឹងយាងទៅកាន់ចារព្រះអង្គទ្រង់លាពោធបរិស័ទនោះព្រះពុទ្ធនិយមប្រការទី28គឺព្រះសម្មាសម្ពុទ្ធក្រុមព្រះអង្គទ្រង់បំពេញបុណ្យកិច្ចមុនផាត់និងក្រោយផាត់ព្រះពុទ្ធនិយមប្រការទី29គឺព្រះសម្មាសម្ពុទ្ធក្រុមព្រះអង្គទ្រង់ដោយអាហារលាយសាច់មុននឹងបរិនិព្វានក្នុងថ្ងៃនឹងព្រះពុទ្ធនិយមប្រការទី30គឺព្រះសម្មាសម្ពុទ្ធក្រុមព្រះអង្គទ្រង់យាងចូលសមាបានចំនួន2លាន4សែនកោសមាបាទហើយទ្រង់យាងចូលអនុបាទិសេសានិព្វាន។